មកស្គាល់កីឡាការិនីជម្រើសជាតិកម្ពុជាទាំង4រូបដែលកំពុងឈរលេងនៅលីកក្រៅប្រទេស1កីឡាការិនីយុនយឿនកំពុងប្រកបអាជីពនៅក្លឹបបាល់ទាត់បាងកក FC នៅលីកកំពូលថៃថៃ Women League 1ក្នុងលក្ខខណ្ឌខ្ចីជើងពី Nagaworld 2កីឡាការិនីហុកសាវឌីកំពុងលេងឲ្យក្លឹបបាងកក FC នៅលីកកំពូលថៃថៃ Women League 1ក្នុងក្របខ័ណ្ឌខ្ចីជើងពី Nagaworld ដូចគ្នា3កីឡាការិនី Mini Joy Hoekstra កំពុងលេងឲ្យក្លឹប Banan FC នៅអារ៉ាប់រួម ដែលដឹកនាំដោយអតីតកីឡាករ Arsenal និង Manchester City គឺលោក Baskori Skatna 4កីឡាការិនីឈៀវសាលីណាកំពុងលេងឲ្យក្លឹប Concordia Dagger នៅកាណាដានៅទីនោះសាលីណាកំពុងចំណាយពេលវឹកហាត់និងលេងបាល់ទាត់ក្នុងសាលឲ្យក្លឹបបាល់ទាត់ FC Fodor ផងដែរគួរឲ្យដឹងដែរថាក្រុមជម្រើសជាតិកម្ពុជានឹងត្រូវជួបប្រកួតមិត្តភាពអន្តរជាតិជាមួយនឹងកីឡាការិនីកោះហ្គាំនៅថ្ងៃពុធទី25ខែមិថុនាឆ្នាំ2025នៅពហុកីឡាដ្ឋានជាតិអូឡាំពិក។